បាទជំរាបសួរបងបងទាំងអស់គ្នាណ៎ក្នុងវីដេអូនេះចង់បង្ហាញបងបងអឺមួយបន្តោងទៀតណ៎មកខ្សែទៀតបាទខ្សែនេះគឺខ្ញុំអឺជាប្រភេទខ្សែដែលយើងសាងចេញពីកាំខ្លឹម7លីមួយថ្មកម្ួនបាទណ៎ ហើយនេ hey? ះយើង yeah, ដាក់ជាមួយនឹងลอตដៃខ្លាមកគូបាទហ្នឹងហើយហើយសម្រាប់ខ្សែសម្រាប់បតាងវិញគឺជាប្រភេទខ្នាយបាទអញ្ចឹងខ្នាយនេះបងៗឃើញសាច់ស្អាតណាខ្នាយនេះគឺសល់តាំងពីចំនួនបកតាខ្ញុំមកបាទហ្នឹងហើយហើយចម្លាក់ការពីសំ័យដើមបងៗមើលទៅបាទចម្លាក់ការពីសំ័យដើមគឺគេឆ្លាក់តែបល្លិកទេបាទហ្នឹងហើយឆ្លាក់តែបល្លិកទេបាទនេះប្រអង អានេះនេះជាព្រះអង្គសំដែងធោះបាទសំដែងធោះនេះបងផ្សាញ់មីហើយនេះនេះជាព្រះអង្គរំពឹងយកដាយខ្វែងហើយគេឲ្យដាយពីច្រើនចាស់បុរាណសម័យបុរាណគេឲ្យដាយចោលប្រម៉ែធរណីទេបងបងណារាល់ចម្លាក់គឺតែងតែមានប្រម៉ែធរណីជនិតពីព្រោះថាដោយតាខ្ញុំអីគាត់ជាអ្នកខាងទាហានខាងអីបាទអញ្ចឹងគាត់ឲ្យដាយចោលទេសម្រាប់ប្រម៉ែចម្លាក់ប្រម៉ែធរណីមួយគឺមានរហូតដល់មានដល់សាក់ខ្លួនទៀតបាទចាស់ចាស់ខ្លះគាត់សាក់ដល់ខ្លួនគាត់ទៀត ហើយសម្រាប់ខ្នៃនេះបងបងណាមើលសាច់ណាមើលសាច់បាទមើលសាច់ក្រាស់ខ្មឹកតែម្ដងហើយមិនដឹងថាខ្នៃនេះទំហំប្រវែងប្រមាណទេបាទពីព្រោះគ្រាន់តែប្រវែងនេះគេកាត់គ្លីហើយសអបមកទឹកប្រមាណទៀតនោះហើយតតឹងនៃខ្នៃនេះគឺ3ហ៊ុនបាទ3 3ហ៊ុនណាបាទ3សង់ទីម៉ែត្រអញ្ចឹងគឺធំណាបងបងណាមើលពិតទៀតទៅដឹងហើយបាទជាប្រភេទខ្នៃខ្មែរហ្នឹងហើយនេះសល់ពីតាខ្ញុំដែរបាទហ្នឹងហើយ ខ្ញុំអត់ប្រើបានពាក់ទេឥឡូវនោះបាទពីពោះធំធំប្រភេទផ្នែកយើងរៀងតមកច្រើនអញ្ចឹងយើងទៅធ្វើការទៅធ្វើអីគឺពិបាកចូលចូលបតុបតទៅអីអញ្ចឹងខ្ញុំអត់ប្រើបានពាក់ទេមានរវល់ឬក៏មានទៅទីចិត្តទីឆ្ងាយបានខ្ញុំពាក់បាទហ្នឹងហើយអញ្ចឹងនេះគ្រាន់តែចង់បញ្ហាបងបងហ្នឹងមិនមែនដាក់ជៀវដាក់អីតិចច្រឡំសួររឿងតឡៃសួយអត់ទេអត់មានជៀវទេបាទហ្នឹងហើយរបស់ដូនតាយើងទុកគោរពថែរសាតទៅបាទហ្នឹងហើយ បាទកូនបហាញ៉ឹងដឹងប្រភេទចម្លាក់ខ្លះបងបងខ្លះប្រក័នក្បួនຂណាត់នោះប្រក័នយកមិនមែនតើចាំសួរចាស់ចាស់ពីដើមគាត់មិនសូវជាប្រក័នក្បួនຂណាត់ទេបាទក៏ប៉ុន្តែធម្មតាទេយើងឆ្លាក់រូបប្រេះយើងឆ្លាក់ជ្រើຂណាត់ទៅព្រះប្អូនជាមហាបរិយយើងឆ្លាក់ទៅក៏បានកសលផលប៉ុនដែរប៉ុន្តែវត្ថុសាស្ត្រខ្លះគេមិនជាប្រក័នពេកទេគេប្រក័នតែកិច្ចឧទាហរណ៍ឆ្លាក់ គេអាសម័យពីដើមក៏ពេញកប៉ោងមិនជាសមមិនជាស្អាតទេបាទប៉ុន្តែបើកែណាស់បាទហ្នឹងហើយអញ្ចឹងគេសួរតាអីបានជិះបកែវាឬជំនឿបកលរៀងៗខ្លួនតែគេជឿជាក់ហើយការពីសម័យដើមគេធ្វើអីមួយគេមានកិច្ចអស់គេបាទគេឆ្លាតជាងទៅគេរើសងាយល្អអីល្អជាងទៅគេកាច់បៃសៃឆ្លាតខ្លួនឯងបានប៉ុណ្ណាយកប៉ុណ្ណឹងបាទអញ្ចឹងរបស់នោះគឺមានរិតដែលជះបកែស័ក្តិសិទ្ធណាស់គេយកចូលសម័យសង្គ្រាមម្ចាស់ពីដើមក៏មិនមែនដលងមូលទេបាទក៏សក្តិតែចេះគ រលរបស់ផកគាត់គាត់ចេះស្រាប់អញ្ចឹងគឺគាត់ប្រើប្រាស់ឧបករណ៍ផ្សំទៅគឺប៉ាកែហើយហើយបងៗខ្លះចង់បានតរបស់ប៉ាកែ vnday យើងខ្លួនឯងបែរជាមិនបានសិក្សាស្វែងយល់អីខ្លះទេបាទនឹងហើយប៉ឹងទៅលើរបស់ពេកគាត់មិនកើតដែរយើងគួរតែសិក្សាខ្លះតែខ្ញុំនិយាយនេះមិនមែនខ្ញុំចេះទេខ្ញុំអត់ចេះទេប៉ុន្តែយើងព្យាយាមស្វែងយល់ទាំងអស់គ្នាទៅបាទនឹងហើយបាទអរគុណច្រើនបងបងណាសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំហើយបងបងឃើញនៅក្នុង YouTube អីជួយចៃ Subscribe និងសញ្ញាកណ្ដឹងមួយផងបាទអរគុណច្រើនបាទ